ទប់លែងជាប់តែយ៉ាងជួយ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 យ៉ាងណាខ្លះនេះផ្កាយនឹងឲ្យយកនេះនេះក៏នឹងយកនេះក៏នឹងយកដែរនេះក៏នឹងយកអានេះនឹងយកទៅអីទេតោះយកប៉ុណ្ណឹងទៅពីដំបូងគឺយកសំមួយដងដែរយើងដាំតកាដែរទីមើលថាគុកប៊ីវាចេញមកពីផ្លូវណាមុនគេផ្លូវនេះហ៎ចាំបាញ់វាមកយកបាក់ទៅថាមកគោលនេះណាផ្លាក់ព្រលឹងនេះចាំមកតោងសែតតាយអានេះខ្លាំងគួរសាំโอ้ยอันนี้ท่อมไหมอ๋อไหมใส่แก่นังแอมเอ้ទប់លែងជាប់តែយ៉ាងជួយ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 ហើយយើងបានគ្រប់ option ហើយធ្វើស៊ីនេះមួយទៅស៊ីអាណាមួយទៀតចាអឺសែតអានេះ
ឥឡូវយើងឈូសអានេះចោលឈូសអានេះចោលលើឈូសនេះចោលមួយឈូសនេះយើងដាក់អានេះវិញតមកយើងដាក់អានេះអែមអែមអត់ខុតចប់ដាច់ក្បាលឈ្នះបដ ாய் អាវុកនឹងដូចជាពីរ៉ាមីតនៅអាយអេស៊ីតអេរីបហើយតបោស៊ុំប៊ីមតែយ៉ាងអញ្ចឹងភ្លុចយកណាខ្លះទាំងអស់គ្នាអានេះមួយអានេះមួយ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 អានេះយកទេនេះយកហើយអានេះនេះចេះវិញអូខេ start ចាសັດសັດនេះមានអីថាម៉េចអឺសែតណៃដល់ពេលអញ្ចឹងពិបាកវិញសំជួយម៉ែអើយទីថ្មទៅណាមកហ្គេមមកបាក់លេងទៅនេះអាដូចចិត្តដីនេះអាហ្នឹងតាវាធម្មតាមានអីសែបដ ாய்
អូយសែតហើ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 យរបៀបតាមស្រូបតាមស្រូបនៅប្រូប្លឹមចុយយ៉ាអីឆ្លៀតកាមែឆ្លៀតកាមែឆ្លៀតកាមឡែឈុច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 ដាក់មួយមើអឺមកយ៉ាណាចុយនេះមួយទៀតមើខ្លាំងអីអូនឆ្នាំបណ្ដោយងាយងាយអានេះ150ហ្នឹងស្អីគេណា